មិនត្រឹមតែអាចផ្គត់ផ្គង់សម្រាប់តែប្រជាជនកូរ៉េបានជាង50លាននាក់នោះទេគឺអាចផ្គត់ផ្គង់ដល់ភ្ញៀវទេសចរដែលមកទស្សនានៅក្នុងប្រទេសកូរ៉េបានផងដែរទន្ទឹមនោះសម្ដេចនាយករដ្ឋមន្ត្រីក៏បានជម្រាបជូនផងដែរថារាជរដ្ឋាភិបាលបានបន្ថែមនៅការខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យមានការផ្ដល់នៅការចរចាការធ្វើពាណិជ្ជកម្មសេរីរវាងកម្ពុជានិងកូរ៉េដែលទាំងនេះគឺជាឱកាសមួយជំរុញឲ្យកម្ពុជាអាចពង្រីកទីផ្សារនៅឯប្រទេសកូរ៉េបានកាន់តែធំទូរទស្សនិកជនជាទីគោរពសម្ដេចនាយកក៏បានបញ្ជាក់ផងដែរថាតាំងពីឆ្នាំ1996ដល់ឆ្នាំ2019កូរ៉េខាងត្បូងបានផ្ដល់ជំនួយឥតសំណងជាង$300លានអាមេរិកហើយក្នុងឆ្នាំ2019កន្លងទៅនេះជំនួយឥតសំណងគឺមាន$17លាននិងឆ្នាំ2020នឹងគ្រោងផ្ដល់ឲ្យកម្ពុជាចំនួន$24លានបន្ថែមទៀតសម្ដេចនាយករដ្ឋមន្ត្រីបានបន្ថែមថាគិតត្រឹមខែវិច្ឆិកាឆ្នាំ2019កូរ៉េខាងត្បូងបានផ្ដល់កម្ចីសម្រាប់អភិវឌ្ឍប្រមាណជា$889លានបើកប្រើប្រាស់បាន$442លានហើយការត្រៀមផ្ដល់នៅឆ្នាំ2019ដល់2023មានប្រមាណ7លាន$700លានអាមេរិកសម្រាប់ការអភិវឌ្ឍគម្រោងចំនួន10គិតត្រឹមឆ្នាំ2019តាំងពីឆ្នាំ1994មកដល់ពេលចានេះគម្រោងវិនិយោគរបស់កូរ៉េខាងត្បូងដែលបានចុះបញ្ជីនៅក្នុងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាឃើញថាគឺមានចំនួន215គម្រោងឯណោះនៅក្នុងទំហំទឹកប្រាក់សរុបជិត$5000លានអាមេរិកចាទូរទស្សនិកជនឃើញថានេះគឺជាការរីកចម្រើនមួយរវាងទំនាក់ទំនងការទូតកម្ពុជាកូរ៉េខាងត្បូងដែលបានជំរុញឲ្យវិស័យពាណិជ្ជកម្មនិងវិស័យជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាក៏ដូចជាកូរ៉េខាងត្បូងមានការរីកចម្រើនជាបន្តបន្ទាប់ដែលជំរុញឲ្យប្រទេសទាំងពីរនឹងមានកិច្ចខិតខំប្រឹងប្រែងនិងសហការជាបន្តទៀតធ្វើយ៉ាងណាឲ្យមានការរីកចម្រើនចាប់ពីមួយថ្ងៃទៅមួយថ្ងៃអ្វីដែលពិសេសនោះគឺថាការផ្ដល់អត្ថប្រយោជន៍ទាំងប្រជាពលរដ្ឋទាំងពីប្រទេសតែម្ដងឲ្យពួកគាត់គឺមានគេហៅថាការពង្រីកវិស័យពាណិជ្ជកម្មរបស់ខ្លួនបានកាន់តែធំជាងមុនទៅទៀតបាទហើយក៏សូមជម្រាបជូនផងដែរថាការពីថ្ងៃម្សិលមិញនេះគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានធ្វើការជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងដែលកំពុងតែរស់នៅក៏ដូចជាធ្វើការនៅក្នុងប្រទេសកូរ៉េហើយសម្ដេចក៏បានបញ្ជាក់ជូនផងដែរថាចំណងការទូតរវាងកម្ពុជានិងកូរ៉េគឺមានចាប់តាំងពីការចុះហត្ថលេខានៅក្នុងឆ្នាំ1996ហើយក៏សម្ដេចក៏បានបញ្ជាក់ថាប្រសិនបើសម្ដេចមិនធ្វើការចុះហត្ថលេខាជាមួយនឹងក្នុងការចងការទូតរវាងកម្ពុជានិងកូរ៉េនោះទេគឺប្រហែលជាមិនមានបងប្អូនប្រជាពលរដ្ឋកូរ៉េច្រើនធ្វើការក៏ដូចជាអាចរស់នៅក្នុងប្រទេសកូរ៉េនាពេលនេះផងដែរបាទហើយកាលពីម្សិលមិញនេះគឺសម្ដេចក៏បានបញ្ជាក់ជូនផងដែរថាចំពោះបងប្អូនប្រជាពលរដ្ឋដែលកំពុងតែរស់នៅក៏ដូចជាធ្វើការសិក្សារៀនសូត្រនៅក្នុងប្រទេសចិនឯនេះវិញតាក់ទងទៅនឹងប្រភេទវីរុសកូវីដ -19 នោះគឺសម្ដេចក៏បានឆ្លើយតបនឹងការលើកឡើងរវាងអ្នកប្រឆាំងមួយចំនួនថាហេតុអ្វីបានជាសម្ដេចមិនអញ្ជើញទៅសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្នុងប្រទេសចិនបាទក៏សម្ដេចក៏បានឆ្លើយតបទៅវិញថាសម្ដេចកំពុងតែចង់ទៅមែនទែនក្នុងការទៅសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋដែលកំពុងតែរស់នៅក៏ដូចជាសិក្សារៀនសូត្រនៅក្នុងប្រទេសចិននាពេលបច្ចុប្បន្ននេះប្រសិនបើរដ្ឋាភិបាលចិនអនុញ្ញាតហើយនេះគឺជាការលើកឡើងមួយដើម្បីជាការឆ្លើយតបទៅនឹងពួកប្រឆាំងមួយចំនួនដែលតែងតែធ្វើការវិបហាក៏ដូចជាតែងតែធ្វើយ៉ាងណាគៀបសង្កត់ទៅលើសម្ដេចក៏ដូចជាថ្នាក់ដឹកនាំមួយចំនួនតាក់ទងទៅលើនឹងបញ្ហានេះផងដែរបាទទូរទស្សនិកជនជាទីគោរពតាក់ទងទៅនឹងព្រឹកនេះវិញផ្ទាល់តែម្ដងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានធ្វើការចូលរួមក៏ដូចជាធ្វើការថ្លែងនៅសន្ទរកថាមួយតាក់ទងទៅនឹងការអភិវឌ្ឍសន្តិសុខក៏ដូចជាការអភិវឌ្ឍធនធានមនុស្សនៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនេះផ្ទាល់តែម្ដងបាទហើយសម្ដេចក៏បាននឹងធ្វើការជម្រាបជូនក៏ដូចជាធ្វើការនៅចែករំលែកនៅបទពិសោធន៍ផ្សេងដទៃទៀតជាច្រើនតាក់ទងទៅនឹងចំណងការទូតរវាងកម្ពុជានិងកូរ៉េខាងត្បូងហើយសង្ឃឹមថាចំណងការទូតរវាងកូរ៉េខាងត្បូងនិងកម្ពុជានឹងកាន់តែរឹងមាំបន្ថែមទៀតហើយទំហំពាណិជ្ជកម្មរវាងកូរ៉េខាងត្បូងនិងប្រទេសកម្ពុជានឹងកាន់តែមានការរីកចម្រើនហើយទំហំទឹកប្រាក់ក៏នឹងក្នុងការធ្វើការវិនិយោគក្នុងប្រទេសកម្ពុជាក៏មានការកើនឡើងជាបន្តទៀតផងដែរចាទស្ស
និកជនជាទីគោរពយើងឃើញថាសម្ដេចក៏បានថ្លែងផងដែរថាចំពោះប្រជាពលរដ្ឋរបស់យើងដែលកំពុងតែរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងសូមមេត្តាក៏មានការភ័យស្លន់ស្លោអ្វីទាំងអស់ពីព្រោះថានៅឯប្រទេសកូរ៉េខាងត្បូងគឺថារដ្ឋាភិបាលរបស់គេគឺគេមានការទទួលខុសត្រូវរួចហើយតាក់ទងទៅនឹងទំនួលខុសត្រូវនៃការងារក៏ដូចជាបញ្ហាច្បាប់នានាដែលមាននៅក្នុងប្រទេសមួយនេះដូច្នេះហើយសម្ដេចក៏បានចារំលឹកទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងសូមមេត្តាគោរពច្បាប់ដែលមាននៅក្នុងប្រទេសកូរ៉េខាងត្បូងហើយខិតខំប្រឹងប្រែងរៀនសូត្រចំពោះសិស្សនិស្សិតដែលកំពុងតែសិក្សានៅទីនេះរីឯអ្នកដែលបានបំពេញការងារសូមឲ្យប្រឹងប្រែងធ្វើការងារឲ្យបានល្អប្រសើរដើម្បីយើងអាចទទួលបាននៅភាពល្អប្រសើរទាំងខ្លួនឯងផងក៏ដូចជាអនាគតនៅក្នុងប្រទេសជាតិកម្ពុជាយើងក្រោយពេលបានបញ្ចប់ការសិក្សាក៏ដូចជាការបញ្ចប់ការងារនៅទីនេះគឺយើងយកមកអភិវឌ្ឍនៅក្នុងប្រទេសរបស់យើងឯនេះវិញដើម្បីឲ្យធនធានមនុស្សរបស់យើងក៏ដូចជាការជំរុញវិស័យពាណិជ្ជកម្មនៅក្នុងប្រទេសកាន់តែមានការរីកចម្រើនហើយមួយវិញទៀតនោះយើងឃើញថាជាក់ស្ដែងតាមរយៈសមិទ្ធផលជាច្រើនជាពិសេសនោះគឺថាសិស្សនិស្សិតក៏ដូចជាពលករយើងមួយចំនួនដែលគាត់មានបទពិសោធន៍ធ្លាប់បានមករស់នៅទៅឯប្រទេសកូរ៉េខាងត្បូងយើងឃើញថាមួយចំនួននោះគឺថានៅពេលដែលគាត់បានត្រឡប់មកកាន់មាតុភូមិវិញគឺអ្នកខ្លះនោះគឺថាមានសមត្ថភាពអាចខ្លាយទៅជាអ្នកដែលមានមុខមាត់នៅក្នុងសង្គមអាចពង្រីកនៅគេហៅថាទំហំទីផ្សារខ្លួនឯងជាពិសេសនោះគឺថាអាចជួយទៅដល់ប្រជាពលរដ្ឋរបស់យើងដទៃទៀតបានច្រើនផងដែរតាមរយៈបទពិសោធន៍ដែលគាត់មាននៅទីនេះពីព្រោះថាអ្នកដែលគាត់បានមានឱកាសមករស់នៅទីនេះតាមរយៈកិច្ចសហការរវាងប្រទេសទាំងពីរគឺថាបានឲ្យពួកគាត់នឹងទទួលបាននៅបទពិសោធន៍ជាច្រើនទាំងចំណេះដឹងទាំងបទពិសោធន៍ជីវិតជាពិសេសនោះគឺថាការផ្លាស់ប្ដូរការរស់នៅចាប់ពីប្រទេសដែលខ្លួនរស់នៅមកក្នុងប្រទេសកូរ៉េខាងត្បូងតាមរយៈចាក់ការផ្លាស់ប្ដូរជាច្រើនក៏ដូចជាការទទួលបាននៅមេរៀនថ្មីបន្ថែមទៀតទាំងនេះហើយសិតសឹងតែជាបំណិនជីវិតដែលធ្វើឲ្យប្រជាពលរដ្ឋរបស់យើងមួយចំនួនគឺថាគាត់មានការរីកចម្រើនមិនថាការអភិវឌ្ឍខ្លួនទេក៏ប៉ុន្តែគាត់អាចចែករំលែកនៅចំណេះដឹងទាំងនោះទៅដល់អ្នកដទៃថែមទៀតផងដែលទាំងនេះគឺជាអ្វីដែលយើងចង់បានហើយសង្ឃឹមថានឹងមានការខិតខំប្រឹងប្រែងជាបន្តទៀតជំរុញឲ្យមានការអភិវឌ្ឍទាំងធនធានមនុស្សទាំងវិស័យពាណិជ្ជកម្មនិងផ្នែកនានារវាងប្រទេសកម្ពុជានិងកូរ៉េខាងត្បូងចាឈានឆ្ពោះទៅការរីកចម្រើនជាបន្តបន្ទាប់ហើយសំខាន់ទៀតនោះគឺថាវិស័យទេសចរទៀតសោតយើងឃើញថានឹងមានការខិតខំប្រឹងប្រែងជំរុញឲ្យមានការហោះហើរត្រង់រវាងប្រទេសកម្ពុជាមកកាន់កូរ៉េខាងត្បូងផងដែរដើម្បីឲ្យយើងមានការតាក់ទាញផ្នែកទេសចរមកកាន់ប្រទេសកម្ពុជាឲ្យមានភាពរីកចម្រើនបន្ថែមទៀតជាពិសេសគឺការផ្សព្វផ្សាយនៅសក្តានុពលដែលកម្ពុជាកំពុងតែមាននាពេលបច្ចុប្បន្នមិនថាតែនៅក្នុងប្រទេសកូរ៉េខាងត្បូងក៏ប៉ុន្តែបណ្ដាប្រទេសនានានៅលើពិភពលោកក៏កំពុងតែទទួលបាននៅការជំរុញទៅលើវិស័យទាំងនេះផងដែរថាទៅជាការសបញ្ជាក់ឲ្យឃើញថាកម្ពុជាកំពុងតែខិតខំធ្វើយ៉ាងណាឲ្យមានការរីកចម្រើនគ្រប់វិស័យតែម្ដងដោយសារតែយើងមានការចាក់ខិតខំប្រឹងប្រែងទាំងអស់គ្នាជាពិសេសគឺការជំរុញនិងការយកចិត្តទុកដាក់យ៉ាងខ្ពស់ពីសំណាក់ប្រមុខដឹកនាំដល់ឆ្នាំរបស់យើងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលសម្ដេចតែងតែខិតខំគ្រប់បែបយ៉ាងធ្វើយ៉ាងណាលើកស្ទួយទៅដល់កិត្តិយសភាពប្រទេសជាតិជាពិសេសគឺគិតគូរអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋរបស់យើងតែម្ដងមិនថាតែប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសកម្ពុជាទេក៏ប៉ុន្តែរាល់ពេលគ្រប់ពេលដែលសម្ដេចបានអញ្ជើញមានវត្តមាននៅតាមបណ្ដាប្រទេសនានាលើពិភពលោកសម្ដេចតែងតែឆ្លៀតឱកាសដល់មានញឹករបស់សម្ដេចចាឆ្លៀតក្នុងការជួបសំណេះសំណាលទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលរស់នៅតាមបណ្ដាប្រទេសនានាទាំងនេះគឺជាការលើកចិត្តទុកដាក់ក៏ដូចជាការចង់ដឹងអំពីសុខទុក្ខរបស់បងប្អូនយើងថាតើបើទោះបីជាយើងមិនបានរស់នៅក្នុងប្រទេសយើងប៉ុន្តែនៅពេលដែលយើងបានមករស់នៅប្រទេសគេថាតើស្ថានភាពវាយ៉ាងម៉េចចាការរស់នៅយ៉ាងម៉េចដែរហើយថាតើបងប្អូនប្រជាពលរដ្ឋរបស់យើងហ្នឹងគឺថាមានការគេហៅថាសហការគ្នាបែបណាហើយជាពិសេសហ្នឹងគឺថាមានឆន្ទៈនៅក្នុងការចែករំលែកនៅចំណេះដឹងដែលខ្លួនមានទៅដល់ប្រជាពលរដ្ឋរបស់យើងដទៃទៀតដែរឬទេទាំងនេះហើយគឺជាការយកចិត្តទុកដាក់ពីសំណាក់ប្រមុខនាយករដ្ឋាភិបាលហាក់បីដូចជាឪពុកម្ដាយដែលខ្វល់ខ្វាយអំពីសុខទុក្ខកូនដូច្នោះឯងចា៎បាទហើយតកតងទៅនឹងកិច្ចប្រជុំកម្ពុជាពិភពលោកសម្ដេចជុំសែនក៏នឹងអញ្ជើញថ្លែងសន្ទរកថាកន្លឹះលើមូលបត្ររបស់កិច្ចប្រជុំកម្ពុជាស្ដីពីសន្តិភាពសន្តិសុខនិងការអភិវឌ្ឍរួមជាមួយអេសជនបទទេសមួយចំនួនទៀតដែលចូលរួមកិច្ចប្រជុំកម្ពុជាពិភពលោកឆ្នាំ2020នៃអង្គការសហព័ន្ធសន្តិភាពចាត់ទស្សនិកជនជាបន្តទៀតនេះក្រុមជំនាញកញ្ញាទស្សនានៅទស្សនវិជ្ជាទាំងស្រុងបែបមានដូចតទៅចា៎ resources but donations poured in from around the world to make this possible and we're very grateful. I know many of the people here are people who donated from Asia, Africa, and America, and Europe. So I thank all of you for making this possible to honor this centenary of Reverend Sun Myung Moon. He passed away in 2012
12, Dr. Hakjan has been carrying forward his vision. Now let's give them a round of applause. We have a wonderful program prepared, and without further ado, we will now have the entry of our host, the founder of the Universal Peace Federation and World Summit 2020, Dr. Hakjan, the current heads of state, former heads of state, government officials and representatives, and delegates who will be on the high table. They will be welcomed by this honor guard and traditional Korean welcoming ceremony. Please let us welcome members of the high table led by our host, True Mother Dr. Hakjan. Seats. Current heads of state, we're so delighted that His Excellency Prime Minister of Cambodia is with us, the Prime Minister of Niger, Vice President Myanmar, Vice President of the Philippines, Vice President of the Marshall Islands, former Prime Minister Fulani, His Excellency Professor Ban Ki-moon,
ចាត់ទូរទស្សនិកជនជាទីគោរពនេះខ្ញុំក៏សូមជម្រាបជូនផងដែរថាតាក់ទងទៅនឹងកិច្ចប្រជុំកំពូលពិភពលោកឆ្នាំ2020ស្ដីអំពីចាសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សនេះសម្ដេចនាយករដ្ឋមន្ត្រីក៏នឹងរួមជាមួយនឹងអិសរាជជនបរទេសមួយចំនួនទៀតក៏បាននឹងអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំកំពូលនៃអង្គការសហព័ន្ធសន្តិភាពសកលនេះខ្ញុំក៏សូមជម្រាបជូនផងដែរថាបើយោងតាមក្រសួងការបរទេសដែលបានដឹងថាក្នុងកំឡុងពេលស្នាក់នៅឯកូរ៉េខាងត្បូងនេះសម្ដេចនាយករដ្ឋមន្ត្រីចាសម្ដេចនឹងអញ្ជើញជួបប្រជុំជាមួយនឹងឯកឧត្តម មុន ជេអ៊ីន ប្រធានាធិបតីកូរ៉េខាងត្បូងដើម្បីពិភាក្សាទៅលើកិច្ចសហប្រតិបត្តិការទ្វេភាគីក៏ដូចជាបញ្ហាតំបន់ចានឹងអន្តរជាតិដែលជាការយកចិត្តទុកដាក់រួមផងដែរនៅក្នុងនោះសម្ដេចនាយកក៏នឹងអញ្ជើញចូលរួមពិធីពិសាអាហារថ្ងៃត្រង់ដែលរៀបចំដោយលោកជុងសៃខ្យូនដែលជានាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងផងដែរនេះគឺជាព័ត៌មានមួយចំនួនទាក់ទងទៅនឹងសកម្មភាពរបស់សម្ដេចនាយកដែលបានអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំកំពូលពិភពលោកឆ្នាំ2020នេះហើយក៏សូមជម្រាបជូនផងដែរថាអង្គការ UPS ដែលជាបណ្ដាញអន្តរជាតិអន្តរសាសនានៃក្រុមបុគ្គលក៏ដូចជាស្ថាប័នរួមមានអ្នកតំណាងមកពីសាសនាផ្សេងៗមកពីរដ្ឋាភិបាលសង្គមស៊ីវិលនិងវិស័យឯកជនទាំងឡាយដែលនឹងមានគោលដៅខិតខំប្រឹងប្រែងកសាងសន្តិភាពសម្រាប់ពិភពលោកអង្គការ UPS ត្រូវបានបង្កើតឡើងដោយលោកស៊ុនមុងមូននិងភរិយារបស់លោកគឺលោកស្រីហាក់ចាហានមូននៅឆ្នាំ2005ដែលមានតួនាទីចាប់ផ្ដល់យោបល់ជាពិសេសជូនទៅដល់ក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមនៃអង្គការសហប្រជាជាតិចានៅក្នុងនាមជាអង្គការក្រៅរដ្ឋាភិបាលដែលមានឋានៈពិសេសក្នុងការប្រឹក្សាយោបល់ជាមួយនឹងក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមនៃអង្គការសហប្រជាជាតិនោះ UPS បានគាំទ្រទៅដល់កិច្ចការងារនានារបស់អង្គការសហប្រជាជាតិជាពិសេសនៅក្នុងផ្នែកកសាងសន្តិភាពបែបចម្រុះសាសនាការអប់រំអំពីសន្តិភាពព្រមទាំងការពង្រឹងចំណងអាពាហ៍ពិពាហ៍និងគ្រួសារជាដើមចានេះគឺជាការជំរាបជូននៅព័ត៌មានខ្លះៗតាក់ទងទៅនឹងចាកម្មវិធីដែលមាននៅក្នុងកិច្ចប្រជុំកំពូលពិភពលោកឆ្នាំ2020លើមូលបត្រស្ដីអំពីចាសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សដែលក្នុងនោះក៏មានវត្តមាននៅក្នុងខ្ពស់របស់សម្ដេចនាយករដ្ឋមន្ត្រីរួមទាំងអិសរាជជនបរទេសជាច្រើនរូបទៀតដែលបានអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំមួយនេះចាបាទហើយចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានបង្ហាញអំពីទំនាក់ទំនងការទូតដ៏ល្អរវាងកូរ៉េខាងត្បូងជាមួយនឹងកម្ពុជាតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្ននេះហើយចំពោះទំនាក់ទំនងការទូតដ៏ល្អនេះគឺសម្ដេចតែងតែធ្វើការព្យាយាមយ៉ាងណាដើម្បីឲ្យការចំណងការទូតរវាងកម្ពុជានិងកូរ៉េខាងត្បូងកាន់តែមានភាពរឹងមាំបន្ថែមទៀតរវាងប្រទេសទាំងពីរហើយប្រទេសទាំងពីរក៏អាចនឹងធ្វើការស្និទ្ធស្នាលគ្នាទៅវិញទៅមកតាមរយៈការអភិវឌ្ឍនៅក្នុងប្រទេសរៀងៗខ្លួនតាក់ទងទៅនឹងសកម្មភាពផ្សេងៗនៅក្នុងប្រទេសកូរ៉េខាងត្បូងក៏ដូចជានៅក្នុងប្រទេសកម្ពុជាហើយចំពោះទំហំពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េខាងត្បូងនាពេលបច្ចុប្បន្ននេះដោយដែលលោកអ្នកបានដឹងស្រាប់ហើយគឺមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដោយសារតែប្រទេសកម្ពុជារបស់យើងក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើឲ្យប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះគឺជាប្រទេសមួយដែលមានសុខសន្តិភាពពេញលេញបរិបូរណ៍ធ្វើឲ្យវិនិយោគិនទាំងក្នុងនិងក្រៅប្រទេសនិងនៅលើពិភពលោកមួយប្រទេសនៅលើពិភពលោកមួយចំនួនទៀតមានការចាប់អារម្មណ៍ទៅលើការវិនិយោគនៅក្នុងប្រទេសកម្ពុជាជាខ្លាំងហើយប្រទេសកម្ពុជាដោយដែលលោកអ្នកបានឃើញស្រាប់ហើយនៅក្នុងមិនថាតែនៅក្នុងទីក្រុងភ្នំពេញទេគឺនៅតាមបណ្ដាខេត្តមួយចំនួនក៏មានការអភិវឌ្ឍខ្លាំងគួរឲ្យកត់សម្គាល់ផងដែរទាំងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាសំណង់អគារមួយចំនួនគឺមានការរីកដុះដាលខ្លាំងមែនទែនមិនថាតែនៅក្នុងរាជធានីភ្នំពេញទេនៅក្នុងខេត្តព្រះសីហនុខេត្តសៀមរាបខេត្តបន្ទាយមានជ័យខេត្តស្វាយរៀងព្រៃវែងមួយចំនួនក៏មានការកើនឡើងនៅទំហំពាណិជ្ជកម្មផងដែរហើយសង្ឃឹមថានឹងមានការយកចិត្តទុកដាក់បន្ថែមទៀតក៏ដូចជាវិនិយោគិននៅក្នុងនិងក្រៅប្រទេសនិងមកវិនិយោគនៅក្នុងប្រទេសកម្ពុជារបស់យើងជាបន្តទៅទៀតបាទទស្សនិកជនជាទីគោរពហើយចំពោះសកម្មភាពមួយចំនួនទៀតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅក្នុងកម្មវិធីជំនួបជួបជុំកំពូលពិសេសនៅក្នុងពិភពលោកឆ្នាំ2020នេះទូទៅជាកម្ពុជារបស់យើងក៏នឹងធ្វើការតាមដានក៏ដូចជាធ្វើការផ្សាយផ្ទាល់ជាបន្តទៅទៀតតាក់ទងទៅនឹងសកម្មភាពរបស់សម្ដេចនៅក្នុងប្រទេសកូរ៉េខាងត្បូងផងដែរ
ចាទូរទស្សនិកជនយើងឃើញថាលោកដែលនឹងខ្ញុំបានជម្រាបជូននៅមុននេះបន្តិចតាក់ទងទៅនឹងទំហំពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងកូរ៉េខាងត្បូងគឺមានប្រមាណជា1032លានដុល្លារអាមេរិកដែលយើងឃើញថានេះគឺជាទឹកប្រាក់ដែលមានទំហំធំដែលជាការសម្រេចឲ្យឃើញថានេះគឺជាតំណែងការទូតល្អរវាងប្រទេសទាំងពីរដែលបានជំរុញឲ្យវិស័យពាណិជ្ជកម្មក៏ដូចជាវិស័យនានានោះគឺថាមានការរីកចម្រើនជាបន្តបន្ទាប់ហើយតាក់ទងទៅនឹងការនាំចេញផលិតផលមួយចំនួនរបស់ប្រទេសកម្ពុជាទៅកាន់កូរ៉េខាងត្បូងជាមោទនភាពដែលជាដំបូងនេះយើងបាននាំចេញផ្លែស្វាយហើយដែលមាននៅក្នុងទីផ្សារនៃកូរ៉េខាងត្បូងដែលអាចផ្គត់ផ្គង់ទៅដល់ចាប្រជាពលរដ្ឋនៅឯកូរ៉េខាងត្បូងប្រមាណជាង50លាននាក់ក៏ប៉ុន្តែក៏អាចផ្គត់ផ្គង់ទៅដល់ភ្ញៀវទេសចរដែលបានទៅទស្សនានៅក្នុងប្រទេសមួយនេះនេះគឺជាជំហានដំបូងដែលយើងបាននាំចេញនៅផ្លែស្វាយហើយនឹងមានជាបន្តបន្ទាប់នៅផលិតផលជាច្រើនទៀតរបស់ប្រទេសកម្ពុជាដែលឈានឆ្ពោះទៅក្នុងប្រទេសកូរ៉េខាងត្បូងហើយសង្ឃឹមថាប្រជាកសិកររបស់យើងជាពិសេសអាជីវករក៏ដូចជាសហគ្រិនសូមពង្រឹងនៅផលិតផលរបស់ខ្លួនឲ្យកាន់តែល្អប្រសើរនិងមានស្តង់ដារបន្តទៀតដើម្បីឲ្យយើងមានឱកាសនៅក្នុងការនាំចេញផលិតផលជាបន្តបន្ទាប់ទៅកាន់ប្រទេសនានាមិនថាតែកូរ៉េខាងត្បូងទេប៉ុន្តែប្រទេសជាច្រើនទៀតនៅលើពិភពលោកដែលយើងចង់បង្ហាញអំពីស្នាដៃដែលមាននៅក្នុងប្រទេសកម្ពុជាយើងទាំងផលិតផលទាំងស្នាដៃដែលធ្វើដោយកូនខ្មែររបស់យើងដើម្បីឲ្យពិភពលោកបានទទួលស្គាល់ថាកម្ពុជាមានសមត្ថភាពពិតប្រាកដនៅក្នុងការនាំចេញផលិតផលរបស់ខ្លួនប្រកបទៅដោយស្តង់ដារនិងគុណភាពពិតៗដែលអាចមានសមត្ថភាពនៅក្នុងការប្រកួតប្រជែងជាមួយនឹងផលិតផលដែលនាំចូលពីប្រទេសដទៃហើយអ្វីដែលយើងសំខាន់បន្ថែមទៀតនោះគឺថាយើងងាកមក Together here today and carry out this historic event. We have gathered with a humble heart of gratitude, answering Heavenly Parents' sacred call. Today we are here to bid farewell to the long history of humanity dotted with conflicts, divisions, oppression, and violence, and welcome a new era filled with freedom, peace, joy, and happiness within the blessing of Heavenly Parent. Heavenly Parents of true love, the world where the ideas of interdependence, mutual prosperity, and universal values are brilliantly illuminated is a world where true heaven and earth have opened its doors with peace-flowing life, a river and flowers of harmony blooming everywhere. However, the world we face today is not a world of hope, but a world of despair, not of joy, but a world of sorrow to our Heavenly Parent. Heavenly Parent, do not despair, for the stern voice of heaven that awakens mankind is resonating across the world. And countless righteous people who symbolize with your will are responding to the call of heaven and shouting out your love for humanity. Now that the cry has reached the four corners of the earth, endless righteous people have gathered here today, and today's cry for righteousness will reach heaven and be heard by our Heavenly Parent. On February 4th, 2020, 10,000 leaders from all over the world, including political, religious, economic, academic, media, and youth representatives, sharing the idols of interdependence, mutual prosperity, and universal values, have gathered together to hold the historic World Summit 2020 in Kintex, Korea, which is the last divided country on the planet. So beloved by Heavenly Parent, today under the protection of our Heavenly Parent, we will unite our hearts and minds to realize true peace in the world and achieve true unification of the Korean Peninsula through the idols of interdependence, mutual prosperity, and universal values. World Summit 2020, organized through the dedication and sacrifice of all who are here today,
will be remembered as a historic moment where we, filled with noble and good people, take a step towards a world where creation live and rejoice in harmony with Heavenly Parent. Thus, it will be a monumental event where the whole world will know that a unified world centering on Heavenly Parent through interdependence, mutual prosperity, and universal values will take place, not as a dream, but as a reality. Thank you, Heavenly Parent. Today, through this hopeful occasion, we will become holy children who can be united in the love of our Heavenly Parent. Thank you, thank you, thank you. We pray to you, joining the hearts of all who are gathered here today. Amen. Aju. Amen. Amen. Thank you very much, Prophet Dr. Samuel Radebe and our faith-based leaders. Let's give them a round of applause as they now exit the stage. We truly cherish and value your contribution, the wisdom that you bring to the table. We thank you for that. Moving along with what is really a very rich program, we have many of the best speakers in the world. It's an all-star cast of speakers. We're of course asking each to be as disciplined as possible in keeping time, but I think you're in for a great treat today. Without further ado, it's my pleasure to invite to give the welcome remarks none other than the former 8th Secretary General of the United Nations from right here in Korea, His Excellency Ban Ki-moon. Please welcome the former Secretary General of the United Nations, His Excellency Ban. Thank you for your warm introduction. Dr. Hak Ja-han, Excellencies, current and former heads of state and government, ministers, distinguished leaders, ladies and gentlemen. At the outset, I'd like to cordially welcome you all to World Summit 2020. The theme of this timely summit is realizing world peace and the reunification of Korean Peninsula through independence, mutual prosperity, and universal values. I thank over the 5,000 eminent leaders from 171 countries representing all sectors of society, including 150 current and former heads of state and government, as well as speakers of the parliament, parliamentarians, and ministers who have gathered here. The fact that despite the coronavirus spreading around the world, so many leaders are here means that we are all committed to peace, harmony, and prosperity, and reconciliation among the people. Thank you for your coming from afar. Thank you. Distinguished leaders, distinguished guests, ladies and gentlemen, lasting peace and security is humanity's dearest wish, as well as the defining pillar of the United Nations. However, as a result of conflict, nationalism, unilateralism, geopolitical tensions, terrorism, and ethnic and religious strife,
lasting peace remains elusive in many parts of the world. Under this backdrop, I would like to warmly welcome all of you to this timely gathering where lasting peace, in particular, peaceful reunification of the Korean Peninsula, will be the focus of these deliberations. I would like to thank and extend my special gratitude to Dr. Hak Ja-han for hosting this summit and commend her long-standing commitment to peace and reconciliation. Distinguished guests, ladies and gentlemen, as you are well aware, serious challenges are hampering the attainment of world peace today. Populist nationalism, often disguised as patriotism, is growing in international affairs and hindering multilateral cooperation just as we need it the most. The reality is that nations seek to pursue their own national interest and benefit as short-term benefits, often at the detriment of the natural environment, causing myriad problems. Extreme weather patterns, continuously rising sea levels, deadly wildfires, biodiversity loss, increasing greenhouse gas emissions, and many more are all dire problems threatening the security of humanity. Just as philosopher Hans Jonas once said, it is no longer religion, but the natural environment that is becoming the silent harbinger of the world's end. During my tenure as United Nations Secretary General, I am proud to have prioritized climate change and elevated its importance to the very top of the international agenda. Securing the historic Paris Agreement, adopted by consensus of 197 state parties in 2015, was unprecedented. The Paris Agreement is different from other climate accords as it brings the substantial cooperation of developed and underdeveloped nations together in reducing emissions and chart a sustainable path forward. The Paris Agreement undoubtedly marked an important turning point. However, in order to effectively implement it, numerous tasks remain, and we must increase our urgency to restrict surging global temperature. Moreover, other issues such as the fine dust are no longer simple environment issues. They are serious challenges threatening our health and even our future survivals. As chairman of the National Council on Climate and Air Quality, commissioned by President of Republic of Korea Moon Jae-in, I and my team are working very, very hard to make sure that everybody enjoys fresh air, quality air, so that we can live in a breathing space, community. And I hope we all work together to make this world much better. As such, it is indeed incredibly meaningful to host this summit where heads of state and government and other eminent leaders, world leaders, will discuss the numerous challenges associated with realizing a peaceful world, which includes mitigating and adapting to our climate crisis. Moreover, with regards to the issue of peaceful reunification of the Korean Peninsula, long-standing national division
conflict, and antiquated Cold War confrontation must fundamentally be dismantled and give way to new essential values underpinned by peace, coexistence, cooperation, prosperity, and reconciliation. I firmly believe that this summit will serve as an important springboard for garnering the both substantial support of the international community in achieving this vision for the sake of a unified Korea and for the sake of international community more largely. Excellencies, distinguished heads of state and government, ladies and gentlemen, peace is not something that can be circumscribed by an individual or a nation. This is because peace remains humanity's guiding wish and lasting desire. In this regard, I believe that cooperation, partnership from all spheres, government, civil society, the private sector, and all global citizens are essential in our efforts to strengthen and ultimately achieve world peace. Excellencies, ladies and gentlemen, let us expand our unified efforts to realize a more peaceful, sustainable, and prosperous future for all. Once again, I welcome all of you to Seoul and express my best wishes for the success of this World Summit 2020. Thank you and 감사합니다. Thank you very much, Your Excellency, Ambassador Bond. Truly, we're proud of you and your great work to address the critical challenges of our time, particularly climate change. And for these remarks, we are grateful, honored that you are with us this morning, and we look forward also to tomorrow when you're with us. We will move along now, and we have congratulatory remarks, I'm very happy to say, by the Honorable Lee Ju-young. He's the Deputy Speaker of the National Assembly of Korea. Please join me, give a warm welcome to the Honorable Lee Ju-young, Deputy Speaker of the National Assembly of Korea. Good morning. I'm the Deputy Speaker of Korean National Assembly, Korean Parliament, and I prepared a long speech, but because there are many speakers are waiting, so I made my mind to deliver my remarks just only in 30 minutes. Okay? 존경하는 각국 Your Excellencies and ladies and gentlemen and distinguished guests, Señoras y señores, nice to meet you all. My name is Lee Ju-young, Deputy Speaker of the National Assembly of Korea. I understand that this World Summit is themed with realizing world peace and unification in the Korean Peninsula through interdependence, mutual prosperity, and universal value. And the World Summit 2020 is being held in Korea, which is really meaningful. And on behalf of the Korean public, and as the Deputy Speaker of the National Assembly, I'd like to welcome all of you to Korea. Especially here, there are dignitaries
former and current leaders from more than 100 countries. So there are more than 150 leaders and more than 500 parliamentarians from all over the world, representing all levels and all industries and all sectors of the society. So in total, about 6,000 people are here with us today. And we have the aspiration to realize a permanent peace in the world, especially in the Korean Peninsula. For this, all of you have come here, and I'd like to thank the Universal Peace Foundation and the founder, Dr. Hak Ja-han, and the Sege daily newspapers and the relevant people for preparing this important summit meeting here in Korea. Over the last year, for the world peace and peace in the Korean Peninsula, there have been 9 summit meetings across continents, across countries. And all of you are making the great effort for global peace. Once again, I'd like to congratulate you on the opening of the ឆ្នាំ2020នេះអាដាមនិងភ្ញៀវកិត្តិយសអស់លោកស្រីសហគមន៍អន្តរជាតិនៅពេលបច្ចុប្បន្ននេះមានការផ្លាស់ប្ដូរទៅមុខនៃផ្នែកបច្ចេកវិទ្យាជាមួយ smartphone ដែលប្រទេសទាំងអស់លើពិភពលោកអាចរៀនសូត្រទោះយើងនៅទីណាក្តីយើងអាចទទួលបានព័ត៌មានភ្លាមហើយនឹងចែករំលែកបានទាន់ពេលវេលា smartphone ឧស្សាហកម្មបរិវត្តឧស្សាហកម្មទី4កំពុងកើតមានរថយន្តយានយន្តដែលបើកដោយខ្លួនឯងហើយនឹងឧបករណ៍បច្ចេកវិទ្យាផ្សេងទៀតកំពុងត្រូវបានបង្កើតនិងមានភាពជឿនលឿនទៅមុខប៉ុន្តែផ្ទុយទៅវិញបច្ចេកវិទ្យាចុងក្រោយបំផុតនោះត្រូវបានប្រើប្រាស់ដើម្បីបំផ្លាញនិងសម្លាប់មនុស្សជាតិ smartphone ឬក៏បច្ចេកវិទ្យាថ្មីផ្ដល់មធ្យោបាយទំនាក់ទំនងទូទាំងពិភពលោកប៉ុន្តែយើងក៏ប្រឈមជាមួយនឹងមនោគមវិជ្ជាសាសនាហើយនឹងបញ្ហាចំនួននានាទូសំបីតែនៅពេលនេះម៉ោងនេះនៅទីកន្លែងមួយចំនួនលើពិភពលោកបញ្ហាចំនួនកំពុងកើតមានឡើងភ្ញៀវកិត្តិយសទាំងអស់មានមេរៀនដែលយើងអាចរៀនពីប្រវត្តិសាស្ត្រដ៏យូរអង្វែងរបស់យើងគឺមនុស្សជាតិគឺមិនល្អឥតខ្ចោះនោះទេយើងក៏មានដែនកំណត់ដែរដូច្នេះយើងត្រូវគោរពគ្នាទៅវិញទៅមកដោយផ្អែកលើការគោរពគ្នានេះយើងត្រូវខិតខំធ្វើយ៉ាងណារួមរស់ជាមួយគ្នាដោយសន្តិភាពហើយចេញពីទស្សនៈនេះខ្ញុំចង់និយាយថាចលនាសន្តិភាពដែលអ្នកកំពុងធ្វើនៅពេលនេះគឺមានខ្លឹមសារសំខាន់ដែលដោយសារចលនាសន្តិភាពនេះមិនត្រឹមតែមេដឹកនាំសាសនាទេដែលជួបជុំគ្នានៅទីនេះនេះគឺជាអ្វីដែលយើងគួរកោតសរសើរដល់ពិភពលោកទាំងមូលអាដាមលោកជំទាវលោកស្រីដែលស្រឡាញ់សន្តិភាព20នាទីបន្តិចទៀតខាងមុខនេះគឺ20នាទីពីនេះគឺ
ជាកន្លែង DMZ រវាងកូរ៉េខាងជើងនិងខាងត្បូងហើយគឺកន្លែងដែលបង្ហាញថាសង្គ្រាមត្រជាក់កំពុងតែនៅបន្តនៅទីនោះយើងត្រូវសម្រេចឲ្យបានសន្តិភាពនៅលើឧបទ្វីបកូរ៉េនេះហើយយើងត្រូវការយកចិត្តទុកដាក់របស់សហគមន៍អន្តរជាតិ មេដឹកនាំពីប្រទេសនានាលើពិភពលោកដែលចូលរួមក្នុងកិច្ចប្រជុំកម្ពុជាសន្តិភាពពិភពលោកនៅទីនេះខ្ញុំសង្ឃឹមជឿថាមេដឹកនាំទាំងអស់គ្នាដែលមានវត្តមានទីនេះនឹងខិតខំរួមគ្នាដែលនឹងបង្កើតនៅកម្លាំងជំរុញដើម្បីសន្តិភាពនៅក្នុងឧបទ្វីបកូរ៉េនេះខ្ញុំជឿជាក់យ៉ាងមុតមមដូច្នេះ ដំលោកស្រីជាថ្មីម្ដងទៀតសូមថ្លែងអំណរគុណចំពោះការអញ្ជើញមកកាន់សាធារណរដ្ឋកូរ៉េខ្ញុំសូមជូនពរជោគជ័យកិច្ចប្រជុំកំពូលឆ្នាំ 2020 សូមអរគុណ សូមអរគុណអ្នកពិសិដ្ឋីលីបន្តមកសូមស្វាគមន៍តំណាងលោកជូទេជេប្រធានាធិបតីនៃសភាខាងសិទ្ធិនៃសភាជប៉ុនឆ្នាំ 2016 2019 សូមស្វាគមន៍លោកជូជីតេតេ ថាសម្ដេចថ្លៃមុនគេឥឡូវទៅណាដល់ណៃអត់ទេទេនេះស្វាសាអបសាទៅឡើងទៀតដូចមិនដែរអាហ្នឹងសាអបសាទៅមកមកហើយដាក់ចូល speaker សូមអបអរសាទរ World Summit 2020 ដែលធ្វើជំចាត់ផ្ទះដល់ UPF ក្នុងការបើកកំពូលនៃការប្រជុំកំពូល World Summit 2020 ដែលមានការចូលរួមឋានៈដឹកនាំលើពិភពរួមទាំងប្រមុខរដ្ឋនិងរដ្ឋាភិបាលនៅជុំវិញពិភពលោកខ្ញុំជូជីដាតេខ្ញុំជាប្រធាននៃឆ្នាំដល់ខែសីហាឆ្នាំទៅនេះជាកិត្តិយសសម្រាប់ខ្ញុំដែលផ្ដល់ការស្វាគមន៍នៅពិធីបើកនេះនៃការប្រជុំកំពូលអន្តរជាតិសម្រាប់សន្តិភាពនេះបំណងនៃការប្រជុំនេះដើម្បីបង្ហាញចំពោះពិភពលោកនៃការបង្កើតឡើងនៃក្រុមប្រឹក្សាអន្តរជាតិដើម្បីសន្តិភាពដើម្បីថ្នាក់នាំដឹកនាំព្រមលោកនិងពិភាក្សាអំពីសន្តិភាពការប្រជុំកំពូលនេះដើម្បីសន្តិភាពនេះត្រូវបានស្នើឡើង10ទុនសង្ចាងនូននិងបរិយារបស់លោកដោយទិញហាក់ចាហាន់ផ្ដើដើម្បីសម្រេចឲ្យបានសន្តិភាពពិភពលោកជាពិសេសឆ្នាំនេះជាខួបទី150នៃលើកមូននៃខួបទី77នៃ Habsburg គេបានលើកកម្ពស់ទ្រេចឲ្យពេញពីការរីកចម្រើននិងតម្លៃសកលហើយថ្ងៃនេះជាការចាំបាច់ជាងពេលដទៃទៀតនៅក្នុងប្រវត្តិសាស្ត្រខ្ញុំសូមសម្ដែងការគោរពចំពោះហត្ថចហានមូនដែលនៅលោកគំនាញបានខិតខំប្រឹងប្រែងដល់ជំវិញពិភពលោកក្នុងឆ្នាំកន្លងទៅនៅគម្រោងលើកកម្ពស់សន្តិភាពពិភពលោកខ្ញុំគិតថានេះហេតុអ្វីបានសម្បូរសរងជាមេដាពិតប្រកបមេដានៃសន្តិភាពដែលបង្កើតសន្តិភាពនៅក្នុងពិភពលោកជប៉ុនក៏ស្វាគមន៍ដុកទ័រហាននៅក្នុងខែតុលាឆ្នាំកន្លងទៅនៅក្នុងការប្រជុំកំពូលនៅជប៉ុនដែលធ្វើក្របផ្លេសិទ្ធនិងអរិយស៊ីនេះនឹងការពិចារណាសម្រាប់
ស្រាប់ប្រវត្តិការជប៉ុនកូរ៉េនិងសហរដ្ឋអាមេរិកជាពិសេសការស្វាគមន៍ប្រជាជន5000នោះក៏បានធ្វើឡើងដោយបានផ្ដល់យើងនៅសន្ទរកថាដ៏អស្ចារ្យជាជំនចាប់ ISCP ដែលត្រូវបានបង្កើតឡើងនៅថ្ងៃនេះខ្ញុំប្រកាសថានឹងធ្វើឲ្យមានការពិភាក្សាយ៉ាងរស់រវើកដើម្បីដោះស្រាយទម្លាប់ពិភពលោកបញ្ហាជនជាតិបញ្ហាបរិស្ថានបញ្ហាក្រីក្របញ្ហាអត់ឃ្លានខ្ញុំសម្បូរសរងណាត់ ACP នឹងក្លាយជាអង្គការមួយដែលរួមចំណែកក្នុងពិភពលោកជាមួយការនឹងបញ្ញាញាណនិងពីថ្នាក់ដឹកនាំពិភពលោកខ្ញុំនិយាយថ្ងៃនេះតាមានតែចូលរួមនឹងថ្នាក់ដឹកនាំជប៉ុនសូមអរគុណដែលជ្រាបជ្រៅចំពោះការយកចិត្តទុកដាក់ស្ដាប់សូមថ្លែងអំណរគុណអាដាមសូមថ្លែងអំណរគុណដែលអាដាមបានចូលរួមហើយសារអបអរសាទរពីអាមេរិកចុងក្រោយគេគឺអតីតប្រធានសភាសហរដ្ឋអាមេរិកគឺជាអ្នកដែលឈានមុខជាងគេនៅក្នុងប្រវត្តិរបស់យើងគឺសូមស្វាគមន៍អាដាមអតីតប្រធានសភាសហរដ្ឋអាមេរិកគឺអាដាម New Gingrich សូមជម្រាបអាដាមសូមថ្លែងអំណរគុណនេះជាសូមថ្លែងអំណរគុណនេះជាកិត្តិយសខ្ញុំបានអនុញ្ញាតឲ្យចែករំលែកជាមួយអ្នកទាំងអស់គ្នាខ្ញុំគិតថាជាឱកាសដ៏ពិសិដ្ឋថាយើងបង្ហាញថាយើងមានការគ្នាយើងមានការយកចិត្តទុកដាក់ពីពិភពលោកពីទីតាំងពីទីក្រុងអ៊ូហានរហូតពី coronavirus มันមានអ្វីដែលជាងនេះថាតើយើងទាំងអស់គ្នាមកគ្នាចេញពីការព្រួយបារម្ភរួមសម្រាប់អ្វីដែលការថាយន្តហោះពិភពលោកក្នុងសភាពការនេះហើយមានចលនាដែលយើងបញ្ញាចិត្តដើម្បីប្រជាជនធ្វើការរួមក្នុងសន្តិវិធីដើម្បីស្វែងរក coronavirus មិនមែនជាបញ្ហាចិនទេបញ្ហាសកលដែលទាមទារយើងទាំងអស់គ្នាស្វែងរកដើម្បីជួយគ្នាអស់លទ្ធភាពយើងមានបញ្ហាស្រៀងគ្នាដែលអូស្ត្រាលីមានមហន្តរាយភ្លើងដែលឆេះសង្កស្មារខាងត្បូងយើងបានបញ្ជូនអ្នកទប់នឹងភ្លើងឆេះព្រៃហើយមានអ្នកផលិតភ្លើង3នាក់ខ្ញុំចូលរួមជាមួយអ្នកទាំងអស់គ្នាដែលមានវត្តមានពេញមកបន្ទប់នេះថាតែរបស់អ្នកទាំងអស់តាំងពីសម័យសង្គ្រាមក្រោយសង្គ្រាមលោកលើកទី2ដែលគាត់ហើយនឹងគ្រួសារគាត់បានរកឃើញនៅសុបិនមួយហើយជាអ្វីដែលអស្ចារ្យដែលគេបានគាត់បានបង្កើតរួមគ្នាហើយខ្ញុំគិតថាយើងគ្រប់គ្នាអាចយកភាពក្លាហានពីអ្វីដែលជាគំរូរបស់គាត់យើងអាចចែករំលែកទស្សនៈជាមួយពិភពលោកគ្រប់កន្លែងទាំងអស់គ្រប់ទ្វីបទាំងអស់ប្រជាមនុស្សទាំងអស់អាចជួបជុំគ្នាដូចនេះហើយមានតែរបៀបដែលយើងអាចធ្វើការរួមគ្នាទើបយើងអាចបញ្ជៀសមហន្តរាយ
ដែលអាចធ្វើឲ្យប៉ះពាល់ដល់ជីវិតមនុស្សជាតិទាំងអស់ខ្ញុំមានកិត្តិយសនឹងដែលស្គូនស្រីរបស់ខ្ញុំក៏មកជាមួយខ្ញុំដែរដែលគាត់មានឱកាសខ្ញុំអាចនិយាយនៅកូយ៉ាគឺមានជាទីតាំងល្អណាស់ហើយខ្ញុំមានមោទនភាពហើយជាមួយអ្នកទាំងអស់គ្នាយកនៅបទពិសោធន៍ទាំងអស់នេះត្រឡប់ទៅផ្ទះវិញចែកជាមួយនឹងអ្នកជិតខាងហើយនិងមិត្តភ័ក្តិអំពីសន្តិភាពនិយមក្តីសង្ឃឹមនិងជំនឿទុកចិត្តតែថាយើងរួមគ្នាយើងពិតជាអាចលើកកម្ពស់នៅចំណងមិត្តភាពប្រជាជនទូទាំងពិភពលោកសូមអរគុណ 총재님의 1월 31일이죠. All over the world, Honorable Dick.គ្រប់ថ្នាក់ដឹកនាំទាំងអស់ភ្ញៀវជាតិនិងអន្តរជាតិលោកលោកស្រីសូមស្វាគមន៍ទាំងអស់មកកាន់កិច្ចប្រជុំកំពូលឆ្នាំ2020យើងពិតជារួមជួបជុំគ្នានៅទីនេះដោយសារយើងជាមេដឹកនាំនិងជាប្រជាពលរដ្ឋដែលស្រឡាញ់សន្តិភាពមិនអាចសម្រេចបានដោយបុគ្គលណាម្នាក់ឬប្រទេសជាតិតែមួយនោះទេនៅពេលដែលយើងពិនិត្យមើលសភាពការសកលលោកនេះគឺមានប្រទេសជាង200ដែលប្រទេសទាំងអស់មានសេចក្តីសង្ឃឹមរួមគឺការសម្រេចបាននៅសន្តិភាពយូរអង្វែងប្រសិនបើគ្រប់ប្រទេសជាតិទាំងអស់អាចរួមគ្នាដើម្បីសន្តិភាពបញ្ហាប្រឈមដែលយើងជួបថ្ងៃបច្ចុប្បន្ននេះគឺនឹងអាចដោះស្រាយបានប៉ុន្តែ
ប្រសិនបើយើងពិនិត្យមើលប្រវត្តិមនុស្សជាតិ6000ឆ្នាំមកនេះនៅក្នុងប្រវត្តិសាស្ត្រគឺមានបញ្ហាប្រឈមជាច្រើនដែលមានសាសនាផ្សេងគ្នាជនជាតិឬក៏មនោគមវិជ្ជាព្រំប្រទល់ជាតិឬក៏បញ្ហាផ្សេងដែលជាព្រំដែនធ្វើឲ្យប៉ះពាល់ដល់ការរីកចម្រើននៃមនុស្សជាតិជាងនេះទៀតយើងឲ្យឃើញថាអ្វីដែលជាការយកចិត្តទុកដាក់ដល់ខ្លួននោះគឺអ្វីដែលគេថាអាត្មានិយមគឺមិនត្រឹមតែប៉ះពាល់ដល់សុភមង្គលមនុស្សជាតិទេគឺប៉ះពាល់ដល់បរិស្ថាននៃផែនដីដែលយើងកំពុងរស់នៅនេះទៀតផងដូច្នេះយើងរស់នៅក្នុងពេលវេលាមួយដែលមានការលំបាកដែលស្វែងរកសន្តិអនាគតភ្លឺស្វាងដើម្បីរបស់មនុស្សជាតិមិនមែនតាមរយៈមនោគមវិជ្ជាដែលបង្កើតដោយមនុស្សទេដែលយើងសម្រេចបានឯកភាពនោះគឺអស់រយៈពេល70ឆ្នាំមកហើយនៃការបង្កើតអង្គការសហប្រជាជាតិទោះជាយ៉ាងណាក្តីមិនមានពេលណាដែលប្រទេសទាំងអស់អាចកំណត់កម្មវត្ថុណាមួយដែលហួសពីផលប្រយោជន៍ជាតិមួយនោះទេបើយើងពិនិត្យមើលឧទាហរណ៍យើងឃើញថាដើម្បីដោះស្រាយបញ្ហាប្រឈមនានានោះដែលប៉ះពាល់ដល់មនុស្សជាតិនៅពេលបច្ចុប្បន្ននោះជំហានទី1គឺត្រូវយល់ឲ្យច្បាស់អំពីបំណងរបស់ព្រះមានសេចក្តីសង្ឃឹមឬក៏សុបិនПроигнорировать les principes por los cuales yo sono unexpected 구원 성립 역사를
However, when a central figure and when a leader appointed by heaven fails in their responsibilities, there is a providence of indemnity. And through history, we have learned about the incredible suffering and the incredible challenges that the people of Israel have had to endure. And God once again raised a new people through which to send the only begotten daughter who was not born at the time of Christ. And for the first time in 2 millennia, God raised the people of Korea. In 1943, among a Christian background, the only begotten daughter was born. Sathanaka Koreនៅក្រោមការត្រួតត្រារបស់ជប៉ុននៅឡើយហើយកូរ៉េត្រូវបានរំដោះនៅឆ្នាំ45នៅឆ្នាំ1950សង្គ្រាមកូរ៉េបានផ្ទុះឡើងកូរ៉េខាងជើងនិងខាងត្បូងត្រូវបានបំបែកគឺខាងជើងជាប្រទេសកុម្មុយនីសខាងត្បូងជាប្រទេសប្រជាធិបតេយ្យហើយនៅពេលនោះប្រទេសកូរ៉េត្បូងមិនមានសមត្ថភាពទប់ទល់នឹងការឈ្លានពានពីកូរ៉េខាងជើងដោយខ្លួនឯងទេប៉ុន្តែតើវាអាចបង្កើតកូរ៉េបង្កើត UN ដែលមានសមាជិក17ដែលបានមកការពារប្រជាធិបតេយ្យនៅកូរ៉េនេះគឺជាអភូតហេតុដ៏អស្ចារ្យពីឋានសួគ៌គឺដោយសារការជួយពីព្រះដែលត្រូវការបង្កើតកូនស្រីរបស់ព្រះដើម្បីឲ្យធំធាត់និងមានភាពចាស់ទុំដូច្នេះហើយដែលមនុស្សជាតិអាចសម្រេចបាននៅការទទួលខុសត្រូវដែលជាចំណាយរបស់ខ្លួនហើយដូច្នេះថាតើអ្វីដែលជាការចង់បានរបស់ព្រះដើម្បីជួយដល់ការកាត់ខំរបស់មនុស្សជាតិនោះនេះគឺជាអភូតហេតុនៃឋានសួគ៌នៃព្រះដូច្នេះខ្ញុំយល់ឃើញថាតើណាជាព្រះនោះណាជាព្រះដែលជាអ្នកបង្កើតគឺព្រះជាម្ចាស់ពុកម្ដាយជាព្រះរបស់យើងនោះមនុស្សជាតិដែលមិនដឹងអំពីឋានសួគ៌អំពីគោលបំណងរបស់ឋានសួគ៌ប្រហែលជាមិនយល់អំពីព្រះជាងទេប៉ុន្តែនៅឆ្នាំ1960ខ្ញុំរៀបការជារបៀបថាដល់ពិសិដ្ឋមួយជាមួយស្វាមីរបស់ខ្ញុំហើយប៉ុន្តែមូលនិធិគឺសាសនានៅពេលនោះមិនគ្រប់គ្រងហើយចាប់ផ្ដើមជាមួយនឹងជំហរមួយដែលថាជាឪពុកម្ដាយយើងខិតខំធ្វើការដើម្បីដឹកនាំមនុស្សជាតិត្រឡប់ទៅរកគំនិតដើមនៃព្រះជាម្ចាស់ដែលជាការសារជូនពរសម្រាប់មនុស្សជាតិគឺការជូនពរនៅពេលរៀបការតាមរយៈពុកម្ដាយគឺជាដំណើរការនៃការផ្ដល់កំណើតនៃការជូនពរដូច្នេះការជូនពរនៅក្នុងអាពាហ៍ពិពាហ៍គឺជាចលនាមួយដែល
មានដំណើរការនៅក្នុងអង្គការរបស់យើងដែលជាគេថាអំណោយសម្រាប់មនុស្សជាតិយើងហើយដូច្នេះហើយនៅថ្ងៃបច្ចុប្បន្ននេះប្រទេស190លើពិភពលោកការជាគ្រួសារដែលទទួលបាននៅគេថាសារជូនពរនៅក្នុងពេលរៀបអាពាហ៍ពិពាហ៍ជាពិសេសបន្ទាប់ពីការចូលបន្ទាប់ពីញងមូនបានចប់ទៅគឺខ្ញុំបានប្រកាសនៅគេថាមូលនិធិគេថាជាសកលមួយដែលខ្ញុំបានបដិញ្ញាចិត្តចំពោះមុខព្រះបន្ទោះបីពេលបច្ចុប្បន្ននេះគឺមានមនុស្សរាប់មិនអស់ទេដែលមិនអាចយល់បានពេញលេញអំពីដំកតេរបស់គំនិតដើមរបស់ព្រះហើយដែលខ្ញុំបានចែករំលែកជាមួយនឹងមនុស្សជាតិទាំងអស់ថាព្រះគឺជាឪពុកម្ដាយជានៅឋានសួគ៌របស់យើងហើយដូច្នេះហើយខ្ញុំបានធ្វើការក្នុងរយៈពេល7ឆ្នាំមកនេះដើម្បីសម្រេចបាននៅអ្វីដែលជាការសន្យាបូជារបស់ខ្ញុំធ្វើការនៅ7ទ្វីបគ្រប់ប្រទេសទាំងអស់ហើយចែករំលែកនៅឆន្ទៈរបស់ព្រះនៅពីឋានសួគ៌ជាមួយប្រទេសជាតិទាំងអស់ដើម្បីឲ្យប្រទេសទាំងអស់នោះបានយល់អំពីគោលបំណងរបស់ព្រះហើយនឹងសម្រេចបាននៅការបដិញ្ញាចិត្តនេះខ្ញុំបានខិតខំធ្វើការអស់ពីសមត្ថភាពហើយដូច្នេះហើយនៅឆ្នាំ2019ខ្ញុំបានប្រកាសនៅការបង្កើតជាលើកដំបូងនៃ Channel Group ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចជាសញ្ជាតិរបស់ Channel Group ដែលជាកូនជាទីស្រឡាញ់របស់ព្រះជាឪពុកម្ដាយរបស់យើងនៅពេលដែលយើងរៀបចំកិច្ចប្រជុំកំពូលពិភពលោក2020នេះខ្ញុំដាក់ចេញនៅ Channel Group លើកទី8ក្នុងរយៈពេល6000ឆ្នាំកន្លងមកនេះព្រះបានខិតខំទៅនាំមកវិញនៅអ្វីដែលជាការបាត់បង់កូនរបស់គាត់ធ្វើការជាមួយនឹងអ្វីកន្លងទៅដែលបានបាត់បង់ពុករបស់ម្ដាយរបស់ខ្ញុំជាព្រះការបងប្រាថ្នារបស់ខ្ញុំគឺចែករំលែកបេះដូងរបស់ឪពុកម្ដាយជាម្ចាស់ជាមួយនឹងប្រជាជនលើពិភពលោកជាង6000លាននាក់ដើម្បីឲ្យគេទទួលបាននៅគោលបំណងដើមរបស់ព្រះបើខ្ញុំមិនឈប់បោះជំហានទៅមុខទេបើសិនមិនសម្រេចបានគោលបំណងទៅនេះខ្ញុំសូមចែករំលែកនៅទស្សនៈនេះថា6000ឆ្នាំជាងកន្លងមកនេះប្រជាមនុស្សជាតិធ្វើការដែលកន្លងមកធ្វើការដោយផ្អែកលើភាពគេថាអាត្មានិយមនោះដែលបង្កើតឲ្យមានបញ្ហាដល់មនុស្សជាតិវិញហើយបច្ចុប្បន្ននេះបញ្ហាបរិស្ថានគឺមានឬគល់មកពីបញ្ហាមូលហេតុតែមួយគឺភាពត្រឹមត្រូវនៃការបង្កើតនៃទស្សនៈដើមគឺมันមានបរិស្ថានមួយដើម្បីមនុស្សជំនាន់ក្រោយនោះទេដូច្នេះយើងត្រូវរួមគ្នាដើម្បីបំណងរបស់ព្រះដើមរបស់ព្រះយើងអាចទទួលបាននៅដំកតេដើមរបស់ព្រះដើម្បីឲ្យព្រះជួយយើងវិញហើយនាំមកនៅពុទ្ធហេតុដែលអាចស្ដារឡើងវិញនៅផែនដីនេះ
ដូចជាស្ថានភាពដ៏ពិសិដ្ឋដែលព្រះចង់បានតាំងពីដើមឲ្យប្រជាជួយឲ្យមនុស្សជាតិចង់រស់យើងត្រូវធ្វើការរួមគ្នាដើម្បីឲ្យស្ដារពិភពលោកនេះយើងត្រូវដើរតាមឆន្ទៈរបស់យើងដែលជាចលនាមួយដែលខ្ញុំលើកទឹកចិត្តទូទាំងពិភពលោកនេះគឺជាបញ្ហាជារឿងដូចគ្នាចំពោះបញ្ហាដែលកើតឡើងលើពិភពលោកយើងខ្លាចជាកូនរបស់ព្រះហើយនឹងគ្មានសង្គ្រាមឬបញ្ហាចំនួនទេมันមានភាពខុសគ្នាទេរវាងប្រទេសទាំងអស់តាមរយៈ Coronavirus យើងរៀននៅមេរៀនជាច្រើនដែលយើងឃើញថាភាពអាត្មានិយមរបស់មនុស្សហ្នឹងมันអាចជួយយើងទេលុះត្រាតែអ្វីដែលជាអាត្មានិយមខ្លាយទៅជាការលើកទឹកចិត្តវិញយើងទទួលបាននូវក្តីស្រឡាញ់ពីព្រះតាមរយៈការធ្វើតបសងទៅវិញដល់ព្រះរបស់យើងហើយធ្វើការរួមគ្នាដើម្បីខ្លាចតាមជាមួយនឹងកូនស្រីរបស់ព្រះយកកតញ្ញូមេដឹកនាំពិភពលោកដែលជួបជុំនៅទីនេះដូច្នេះយើងដឹងនឹងយល់ថាអ្នកណាជាព្រះគឺជាពុកម្ដាយនៅឋានសួគ៌របស់យើងអ្វីជាម៉ាសាយ៉ាតែដូច្នេះអ្វីដែលយើងគួរធ្វើនោះអ្វីដែលយើងគួរធ្វើយើងត្រូវដើរតួនាទីជាកូនស្ដាប់បង្គាប់របស់ព្រះដែលជាឪពុកម្ដាយរបស់យើងនៅលើឋានសួគ៌ដែលជាផ្លូវមួយដែលយើងអាចដោះស្រាយបញ្ហាធ្ងន់ធ្ងរដែលប៉ះពាល់ដល់ពិភពលោកនេះគឺជាវិធីខ្លីបំផុតដែលដោះស្រាយបញ្ហាបច្ចុប្បន្ននេះជាក្តីសង្ឃឹមរបស់ខ្ញុំដែលថាកិច្ចប្រជុំកំពូលឆ្នាំ2020គឺជាដំណោះស្រាយដែលយើងអាចសម្រេចបាននិងចូលរួមចំណែកដល់ការសម្រេចបានរាជាណាចក្រនៃឋានសួគ៌នៅលើផែនដីសូមអរគុណ 부모님 덕분에 우리가 이렇게 전 세계의 평화를 구축을 해 나갈 수 있을 것 같습니다. 정말 역사적인 연설을 해 주셨습니다. 우리가 마음에 새기고 총재님의 말씀을 이행해 가도록 하겠습니다. 우리가 이뤄가야 할 기적들에 대해서 말씀을 해 주셨는데요. 이런 기적이 실제 현실로 이루어질 수 있도록 노력하겠습니다. 저희 한학자 총재님께 바로 우리를 영적으로 이끌어주고 계신 한학자 총재님께 다시 한번 박수 보내주시기 바랍니다. Госпожа Мон. Hai miền mình nu đã cha nó lơ về cả phong này rồi dương tụi tôi squat thằng nó lơ
នៅក្នុងទស្សនិកជនហើយក៏លើនេះមានថ្នាក់ដឹកនាំរដ្ឋសភាថ្នាក់ដឹកនាំប្រទេសខ្ញុំដឹងថានៅថ្ងៃខាងមុខនេះនឹងអញ្ជើញឡើងថ្លែងសន្និកថានៅក្នុងវេទិកាផ្សេងៗផងដែរជាបន្តសូមអញ្ជើញសន្និកផ្ដល់សន្និកថាកន្លឹះគឺសូមថ្លែងអំណរគុណនាយករដ្ឋមន្ត្រីកម្ពុជាគាត់បានរៀបចំកិច្ចប្រជុំកំពូលលើកទី2អាស៊ីប៉ាស៊ីហ្វិកកាលពីខែវិច្ឆិកាឆ្នាំ2019ដែលជាជោគជ័យដ៏ធំធេងដែលយើងទទួលបានហើយជំរុញកម្លាំងរបស់យើងហើយពេលនោះមកដល់មុននៅទីនោះហើយជាការជំរុញហើយជាការគេថាបន្តនៅកម្លាំងបន្ថែមទៀតដល់គេហៅថាភាពរួមគ្នានៃសហគមន៍អាស៊ីប៉ាស៊ីហ្វិកដោយមិនរងចាំយូរយើងមានវត្តមានរបស់នាយករដ្ឋមន្ត្រីកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជា존경하는 각국 정부 수반이 Hanmoon, co-founder de l'Organisation pour la Simon José 베네치아 ICA 보고며 알로ในกรมประชาสำหรับสัตว์จะจัดการต้องเรียนรู้รัฐบาลจะส่งทลายเราพุทธเจ้าเชื่อถือที่พุทธเจ้านักรัฐบาลในสัตว์นาลังตัวเองนักห้ามการสายความสนุกทุกคนจากการบ้านการสร้างพุทธเจ้าของใครนักประเด็นสัตว์เป็นตัวล้อตัวรู้นักขนาดการชีวิตเป็นจุดขบวนลงที่คือจะเป็นการสำคัญด้วยการของการของการด้วยเราของเราสำหรับคณะดำน้องมองเป็นกลุ่มมาจากคณะอย่างที่เราทำว่านักการเราทำว่าคุณการเอกสารนั้นปรับปรุงทุกสิ่งหรือการรีวัดในสถานที่วันวันสกอตการไปจูงจัดงานที่เราเป็นที่นั่นก็สร้างปัญหาเป็นชุมรูประวัติสมัยรัชกาลสมัยนังจีในการทำความรู้สึกสำหรับจีนเป็นที่ประเทศมันประเทศมันในวิธีการสอนการทุกวันรู้เรียนสาระสำคัญนั้นจำเป็นสอบเวลาชีวิตตลอดเลยรู้ปัจจุบันของผู้ชมปัญหาที่เกิดการของผู้องค์กรคนพักผ่อนและการเป็นในต่อสังคมกับการสังคมดูบริบทการสมดุลในระบบประชาชนต้องสังกัดให้เราเป็นตัวที่ความรู้สึกที่การสังคมคือชีวิตการคือการทำก่อนปัจจัยสังคมสถานในปัจจุบันในเรื่องที่พ้นสู้สารการวัฒนธรรมครอบครัวผู้การพบเจอพ้นฟังนักการแก้ปัญหาต้นยางสิ่งในธรรมะสังคมเชื่อใจคือผู้ชมนักสังคมปฏิกิริยาต่อสู้สร้างนักให้ข้อมูลรายละเอียดการการเชื่อในพื้นที่องค์กรพ้นความเชื่อจึงต่อกับนั้นจะเป็นสังคมเข้าไปแก้ปัญหาจุดการวันในสังคมเศรษฐกิจเป็นจุดการแปรปรวนการสกัดในประมาณชั้นจะเอา
បានវត្តទៅជាហានិភ័យដ៏ធំមួយដែលកំពុងឯកការវត្តនិងសន្តិសុខរបស់មនុស្សជាតិការកើតឡើងកម្ដៅតែកម្ដៅជាលំដាប់នៅកម្ពុជាទឹកសមុទ្រការបាត់បង់ជីវៈចម្រុះនិងធនធានធម្មជាតិគ្រោះធម្មជាតិកាន់តែធំនិងមានដល់ព្រមទាំងការរាំងស្ងួតជាបន្តទៅទឹកសំខាន់ដែលខ្លាយជាជាបទដែលប្រទេសជាតិបាននឹងកំពុងទៅជាដល់ក្រៅកំពុងតែមានទំនោរខ្លាយជាមូលហេតុនៃជំនួសអ្វីប្រទេសនិងប្រទេសវាណាស់ជាបញ្ហាទីនេះកំពុងបង្កឲ្យមានការគូរបារម្ភបង្កើតភាពមិនប្រកបវិជ្ជាដែលធ្វើឲ្យបាត់បង់ទំនុកចិត្តរវាងគ្នានៅក្នុងកិច្ចការប្រតិការនិងជាវិការអភិវឌ្ឍក្នុងប្រព័ន្ធនិងស្ថាប័នក្នុងបរិយាកាសយើងត្រូវការយកនៅអភិក្រមមួយប្រកបដោយបរិយាកាសនិងភាពគ្រប់ជ្រុងជ្រោយដើម្បីកសាងទំនុកចិត្តនិងការជឿជាក់រវាងគ្នាទៅវិញទៅមកក្នុងការដោះស្រាយរាល់បញ្ហាក្នុងការធានាឲ្យបាននូវសុខសន្តិភាពនិងការអភិវឌ្ឍប្រកបដោយជីវភាពក្នុងប្រព័ន្ធនិងសង្គមដើម្បីសម្រេចបាននៅសក្តានុពលវិជ្ជារបស់ខ្លាយជារូបមួយដែលយ៉ាងពិតប្រាកដហើយក៏គឺអស់លោកសម្រាប់ការតែជាប្រទេសក្នុងឆ្លងកាត់នៅសង្គ្រាមនិងវិទ្យាសាស្ត្រសន្តិភាពសន្តិភាពពិតជាមានតម្លៃមិនអាចកាត់ថ្លៃបានអ្វីៗគ្រប់យ៉ាងដែលកម្ពុជាសម្រេចបានដល់ពេលនេះจากការអភិវឌ្ឍនិងការវិវត្តគឺជាផ្នែកការនៃសន្តិភាពជាមួយគ្នាដែររាជរដ្ឋាភិបាលបានយកចិត្តទុកដាក់បានយល់ច្បាស់ថាការបន្តរក្សាបាននូវសន្តិភាពគឺមិនអាចកាត់ផ្តាច់ពីការដល់ឱកាសស្មើគ្នាជូនប្រជាជនគ្រប់រូបនៅលើការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាអភិវឌ្ឍគ្រប់ជ្រុងជ្រោយឲ្យខ្លាយទៅជាទូនាទីដែលមានសក្តានុពលមិនចេះក្នុងពេលនេះចាប់តាំងពីកម្ពុជាទទួលបាននូវសន្តិភាពជាវិជ្ជាទូទៅពីឆ្នាំ1990រាជរដ្ឋាភិបាលកម្ពុជាតែជាក្នុងការយកចិត្តទុកដាក់ដល់ការអភិវឌ្ឍគ្រប់ជ្រុងជ្រោយដោយចាត់ទុកការអភិវឌ្ឍគ្រប់ជ្រុងជ្រោយជាអាទិភាពក្នុងចំណោមអាទិភាពចម្បងចូលមូលដ្ឋានរាជរដ្ឋាភិបាលកម្ពុជាបានធ្វើការកែប្រែសិទ្ធិលើវិស័យអប់រំសម្រាប់លើកទឹកគុណភាពនិងបរិយាសេវាអប់រំទទួលបានធនធានមនុស្សប្រកបដោយគុណភាពសម្រាប់គ្រប់គ្រងការសម្រេចបាននៅចក្ខុវិស័យរយៈពេលវែងរបស់កម្ពុជាជាមួយនឹងគោលដៅខាងលើរាជរដ្ឋាភិបាលបានបង្កើនថវិកាសម្រាប់វិស័យអប់រំយ៉ាងសន្ធឹកសន្ធាប់ខ្ញុំសូមជម្រាបជូនអង្គពីដំបូងថាថវិកាសរុបរបស់ក្រសួងអប់រំយុវជននិងកីឡាបានសាងឡើងជា3ដងនៅឆ្នាំ2018ភាពនិងឆ្នាំ2018តែនៅពេលដែលចំណាយសរុបថវិកាជាតិបានកើនឡើងជិត2ដងប្រការនេះខ្ញុំបញ្ជាក់ការចូលចិត្តប្រកាសគ្រប់របស់ក្នុងការផ្ដល់អាទិភាពខ្ពស់បំផុតទៅលើវិស័យអប់រំរាជរដ្ឋាភិបាលនៅបន្តចាត់ទុកវិស័យអប់រំជាវិស័យដែលមានអាទិភាពខ្ពស់ហើយនឹងបន្តបង្កើនថវិកាចំណាយជូនដល់វិស័យនេះថែមទៀតជាបន្តថវិកាចំណាយនេះផ្ដោតទៅលើការសាងសង់សាលារៀនដំណើរការសាលារៀនការពង្រឹងគុណភាពនៃការប្រឡងនៅគ្រប់កម្រិតការពង្រឹងគុណភាពសាលារៀនចំនួនថ្មីការពង្រឹងការសិក្សាជំនាញបច្ចេកទេសនៅតាមវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសការស្រាវជ្រាវលើមុខវិជ្ជាវិទ្យាសាស្ត្រពិតបច្ចេកទេសវិស្វកម្មនិងគណិតវិទ្យាការផ្ដល់អាហារូបករណ៍ដល់សិស្សក្រីក្រគ្រប់កម្រិត
បន្ថែមពីលើនេះរាជរដ្ឋាភិបាលកម្ពុជាក៏បន្តពង្រឹងនិងអភិវឌ្ឍកម្រិតឧត្តមសិក្សាឲ្យឆ្ពោះទៅរកការស្រាវជ្រាវនិងនវានុវត្តន៍ដើម្បីពង្រឹងសមត្ថភាពនិងជំនាញរបស់ធនធានមនុស្សនៅកម្ពុជាឲ្យសមស្របទៅនឹងបរិបទថ្មីនៃការអភិវឌ្ឍជាពិសេសការពង្រឹងសហគ្រិនភាពក្នុងការរៀបចំ model ធុរកិច្ចថ្មីការចាប់យកកលានុវត្តភាពពីបដិវត្តន៍ឧស្សាហកម្មទី4និងសេដ្ឋកិច្ច Digital ដែលកំពុងផលផុសឡើងរាជរដ្ឋាភិបាលបានជំរុញឲ្យមានការបង្កើតឡើងនៅប្រព័ន្ធអេកូឡូស៊ីដែលបង្កលក្ខណៈអំណោយផលដល់ការបង្កើតថ្មីនិវេនវត្តការស្រាវជ្រាវនិងការអភិវឌ្ឍជាដើមឯកឧត្តមលោកជំទាវអស់លោករស្រីតែលើបទពិសោធន៍ជាក់ស្ដែងទៅនេះក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំនៃប្រទេសកម្ពុជាដែលបានឆ្លងកាត់សង្គ្រាមផ្ទាល់និងបានខិតខំប្រឹងប្រែងស្វះស្វែងរកសន្តិភាពជូនប្រទេសតូចមួយនេះការកសាងនិងថែរក្សាសន្តិភាពមានតម្លៃមិនអាចកាត់ថ្លៃបានហើយសន្តិភាពគឺជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមការពង្រឹងសន្តិសុខនិងការអភិវឌ្ឍមនុស្សជាតិក្នុងឱកាសនេះខ្ញុំសូមចែកចម្លែកនៅទស្សនៈមួយចំនួនដើម្បីចូលរួមចំណែកពង្រឹងសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សជាតិដូចខាងក្រោមទី1បន្តលើកកម្ពស់ប្រព័ន្ធពហុភាគីនិយមនិងសណ្ដាប់ធ្នាប់អន្តរជាតិដែលផ្អែកលើបទបញ្ញត្តិសម្ដៅបន្តពង្រឹងនិងពង្រីកសហប្រតិបត្តិការដើម្បីធានាឲ្យបាននូវសន្តិភាពសន្តិសុខសុវត្ថិភាពនិងស្ថិរភាពយ៉ាងពេញលេញតាមរយៈការជំរុញលើកកម្ពស់កិច្ចសន្ទនាជិតស្និទ្ធការកសាងទំនុកចិត្តព្រមទាំងដោះស្រាយបញ្ហាតំបន់ដោយសន្តិវិធីនិងដោយឈលលើគោលការណ៍នៃច្បាប់អន្តរជាតិទី2ជំរុញវប្បធម៌សន្ទនាអន្តរជំនឿដើម្បីកសាងការយល់ដឹងអំពីគ្នាទៅវិញទៅមកការគោរពគ្នាការជឿទុកចិត្តគ្នាការអាស្រ័យអធិស្ឋានគ្នាទៅវិញទៅមកនិងការគោរពឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍មិនជ្រៀតជ្រែកគោលការណ៍ចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃព្រោះថាការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងពីសំណាក់ប្រទេសខាងក្រៅតែងតែនាំមកនៅក្តីវិនាសនិងមហន្តរាយដល់ការអភិវឌ្ឍរបស់ប្រទេសទាំងនោះទី3ពង្រឹងកិច្ចសហប្រតិបត្តិការបន្តជំរុញសកលភាវូបនីយកម្មត្រូវធានាថាយន្តការកិច្ចការសហប្រតិបត្តិការរក្សាបាននូវស្មារតីបើកចំហនិងគាំទ្រប្រព័ន្ធពាណិជ្ជកម្មពហុភាគីជាពិសេសការពន្លឿនការតភ្ជាប់រវាងសង្គមនិងសេដ្ឋកិច្ចរបស់យើងសម្រាប់ជំរុញរបៀបវារៈនៃការអភិវឌ្ឍរបស់ប្រទេសនីមួយៗនិងសម្រេចបាននៅការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នទី4ជំរុញការអភិវឌ្ឍតាមរយៈអភិក្រមក្នុងការកំណត់កត្តាមនុស្សជាស្នូលជាពិសេសចំពោះកិច្ចការងារអភិវឌ្ឍនិងប្រព័ន្ធសុខុមាលភាពសង្គមដោយជាការពង្រឹងគុណភាពអប់រំការកែលម្អសុខុមាលភាពការរស់នៅការកាត់បន្ថយភាពក្រីក្រនិងការបំព្រួតគម្លាតនៃការអភិវឌ្ឍឲ្យស្របទៅនឹងការរីកចម្រើនយ៉ាងឆាប់រហ័សនិងឥតឈប់ឈរនៃរចនាសម្ព័ន្ធសេដ្ឋកិច្ចសង្គមខ្ញុំសង្ឃឹមយ៉ាងមុតមមថាកិច្ចប្រជុំកម្ពុជាពិភពលោកឆ្នាំ2020នេះនឹងជំរុញឲ្យមានការពិភាក្សាយ៉ាងផុសផុសទៅលើស្ថានភាពនិងបញ្ហាប្រឈមដែលពិភពលោកកំពុងតែជួបប្រទះក្នុងពេលបច្ចុប្បន្នជាពិសេសទាក់ទងនឹងសន្តិភាពនិងការអភិវឌ្ឍមនុស្សជាតិក៏ដូចជាការសម្រេចបាននូវដំណោះស្រាយដែលមានលទ្ធភាពក្នុងការចូលរួមចំណែកកសាងពិភពលោកមួយពោពេញដោយសន្តិភាពជាតិក្នុងឱកាសនេះ
ខ្ញុំសូមជម្រាបជូនឯកឧត្តមលោកជំទាវផងដែរថាប្រទេសកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ក្រោមប្រធានបទការពង្រឹងពហុភាគីនិយមដើម្បីកំណត់រួមនៅខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះក្នុងគោលបំណងបង្កើតការមូលមតិគ្នាជាអន្តរជាតិប្រកបដោយធម៌ពលស្ដីពីសារៈសំខាន់នៃក្របខ័ណ្ឌពហុភាគីក្នុងការដោះស្រាយបញ្ហានិងការប្រឈមរបស់ពិភពលោកជាទីបញ្ចប់ខ្ញុំសូមជូនពរឲ្យមហាសន្និបាតនៃកិច្ចប្រជុំកំពូលពិភពលោកគម្រប់ខួប100ឆ្នាំនៃកិច្ចប្រជុំកំពូលអន្តរជាតិនៃក្រុមប្រឹក្សាសម្រាប់សន្តិភាពទទួលបានលទ្ធផលជោគជ័យធំធេងប្រកបដោយអត្ថន័យផ្លែផ្កានិងសូមជូនពរឯកឧត្តមលោកជំទាវលោករុស្ស៊ីសូមទទួលបាននៅសុខភាពបរិបូរណ៍ជាមួយនឹងសេចក្តីសុខសេចក្តីចម្រើននិងសម្រេចបានជោគជ័យគ្រប់ប្រការអរគុណសន្តិភាពដើម្បីទាំងអស់គ្នាដើម្បីសន្តិភាពសូមអរគុណ Thank you, Mr. Prime Minister. His Excellency Prime Minister. អរគុណសង្ឃឹមថាកិច្ចប្រជុំភូភាគីនឹងកើតឡើងហើយយុវជននឹងខ្លាចជាអ្នកសង្កេតការណ៍ហើយជាបន្តគឺមកពីអាមេរិកខាងកណ្ដាលគឺជាប្រធានាធិបតីហ្គាតេម៉ាឡាដែលជាម្ចាស់ផ្ទះកិច្ចប្រជុំកាលពីខែធ្នូបន្ទាប់ពីកិច្ចប្រជុំគាត់ជួបជាមួយ President Trump សូមស្វាគមន៍អាដាមជីមីPresident របស់ Guatemalaសេចក្តីសង្ឃឹមគឺអ្វីដែលនឹងកើតឡើងសង្ឃឹមថាអ្វីដែលកើតឡើងហើយនឹងធ្វើឲ្យវាកើតឡើងប៉ុន្តែសន្តិភាពជាអ្វីមុននឹងនិយាយអំពីសន្តិភាពខ្ញុំកិត្តិយសចូលក្នុងកិច្ចប្រជុំនេះនិយាយអំពីការកសាងសន្តិភាពការពឹងពាក់គ្នាទៅវិញទៅមកតម្លៃសកលសូមអរគុណអ្នករៀបចំចំពោះការផ្ដល់កិត្តិយសនេះជាពិសេសចំពោះស្ថាបនិកគឺដុកទ័រ Madam Moon ដែលបានផ្ដល់នូវការអញ្ជើញដ៏កក់ក្ដៅចំពោះយើងខ្ញុំដូច្នេះអ្វីជាសន្តិភាពគឺជាអ្វីដែលទៅសេជាអក្សរអេស្ប៉ាញ peace គឺ pass អក្សរ p គឺយើងប្រើនិយាយអំពីអ្វីដែលជាការរងការជឿចាប់ហើយថ្មីនេះយើងនិយាយអំពីការអត់ឱនដើម្បីទទួលបានសន្តិភាពប៉ុន្តែយើងអាចនិយាយពីការអត់ឱនលើសពីនេះទៀតដើម្បីសម្រេចបានសន្តិភាពគឺការឈឺចាប់គឺយើងត្រូវហ៊ានឈឺចាប់ដើម្បីបានសន្តិភាពតើយើងរងការឈឺចាប់នោះទ្រាំបានប៉ុណ្ណាដើម្បីទទួលបានសន្តិភាពនោះការបដៅពីសាសនាគ្រឹះគឺប្រាប់យើងឲ្យហ៊ានរងគ្រោះរហូតដល់ស្លាប់បើសិនអាចហើយអក្សរទី2នៃពាក្យថា pass ហ្នឹង peace គឺអក្សរ A គឺសំដៅលើសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់គឺគ្មានដែនកំណត់ទេដែលមនុស្សយើងគឺថាសុខចិត្តឈឺចាប់ដើម្បីសន្តិភាពដើម្បីសេចក្តីស្រឡាញ់
ព្រះយេស៊ូវសុខចិត្តស្លាប់ដើម្បីសេចក្តីស្រឡាញ់គឺមានន័យថាមានភាពឈឺចាប់ណាស់គឺសុខចិត្តស្លាប់ដើម្បីអ្នកដទៃអ្នកដែលមានសេចក្តីស្រឡាញ់នោះគឺមានអំណត់ហើយមានចិត្តល្អព្រោះអ្នកដែលយើងស្រឡាញ់នឹងគឺមិនមែនជាអ្នកដែលយើងចំណែនមិនមែនជាអ្នកបុគ្គលអត្តតថបុគ្គលទេបាទហើយយើងអាចរកឃើញពាក្យថាសេចក្តីស្រឡាញ់នៅក្នុងព្រះយេស៊ូវនៅពេលដែលគាត់ស្លាប់ហើយនៅក្នុងការបន់របស់គាត់គឺថា Father សូមអនុគ្រោះអត់ឱនទៅនឹងពួកអ្វីដែលគេមិនដឹងដែលគេបានធ្វើគាត់សុំឲ្យមានការអត់ឱនលើកទោសខ្ញុំសួរខ្លួនឯងថាគេមិនដឹងអ្វីដែលគេកំពុងធ្វើនោះទេឬប្រហែលគេអត់ដឹងថាខ្លួនគេជាកូនរបស់ព្រះដែលគេដាក់ឆ្កាងគឺជាក្នុងនាមជាមនុស្សដែលអត់មានទោសពៃគាត់ស្លាប់ដោយសន្យាសុំឲ្យមានការអត់ឱនចំពោះឃាតករគាត់នោះខ្ញុំចង់និយាយអំពីក្នុងការកសាងសន្តិភាពត្រូវតែអត់ឱនប៉ុន្តែពេលខ្លះត្រូវមានក្តីស្រឡាញ់អ្នកជិតខាងហើយនឹងហ៊ានឈឺចាប់ដើម្បីគេយើងនៅអក្សរចុងក្រោយមួយទៀតនៅក្នុងអក្សរ Z នៅក្នុងអក្សរអេស្ប៉ាញគឺសាន់ហល់មានន័យថាការដោះស្រាយបញ្ហាដោយវិធីមួយជាក់លាក់គឺដើម្បីបំបត្តិការលំបាកអញ្ចឹងបើយើងនិយាយអំពីការស្រឡាញ់ការជឿចាប់ការអត់ឱនសកម្មភាពដល់នេះគឺដែលជាការរៀបរៀងដល់ការសម្រេចបានសន្តិភាពនោះហើយយើងបដិញ្ញាចិត្តបដិញ្ញាខ្លួនឯងខ្ញុំជឿថាដើម្បីប្រជាជនរាប់លានអ្នកយើងអាចសម្រេចបានសន្តិភាពជាតិហើយនិងសន្តិភាពសកលសន្តិភាពសុខពិភពលោកដូច្នេះយើងត្រូវតែសុខចិត្តធ្វើមិនត្រឹមតែនិយាយទេត្រូវតែហ៊ានធ្វើជាឧទាហរណ៍ដើម្បីបង្ហាញខ្ញុំលើករឿងមួយអំពីនៅផ្ទះមួយតែមានឆ្មាដែលឈប់ចាប់កដោហើយមានកដោច្រើនគេដឹងគេយកឆ្មាមួយដែលចេះចាប់កដោហើយមកអាទិត្យក្រោយមកគឺឆ្មាហ្នឹងចាប់កដោពាក់កដោអញ្ចឹងកដោចាស់ហៅមកប្រជុំអ្នកដែលមានបញ្ញាបំផុតគឺខ្ញុំមានដំណោះស្រាយអញ្ចឹងកដោមួយថាទៅដាក់កដឹងកឆ្មាដើម្បីថាលឺDijeron excelente idea. ¿Tú me vas a poner la campana? No. Yo soy el de la idea. La campana que se la ponga es más grande y más fuerte de nosotros. No es justo, dijo el ratón más grande y fuerte. Porque si bien es cierto que yo soy el más grande y más fuerte de los ratones, yo sigo siendo ratón y él tiene ganas. Que se lo ponga el más rápido de todos. Todos voltearon a ver al ratón más rápido, quien rápidamente dijo, no es justo. Porque si bien es cierto, yo soy el más rápido de nosotros. បឿនឆ្មាខ្ញុំនៅតែយឺតជាងឆ្មាខ្ញុំអត់ហ៊ានទេអញ្ចឹងទុកថារួមទៅជាមួយនឹងអាកដោហ៊ានជាងគេហើយកដោខ្ញុំហ៊ានក្លាហានមែនប៉ុន្តែខ្ញុំអត់ឈួតទេខ្ញុំមិនយកកដឹងទៅពាក់ទេខ្ញុំអត់ពាក់ជាមួយទៅកឆ្មាទេអញ្ចឹងពី
មួយទៅមួយគឺមួយដើរថយក្រោយមានណាហ៊ានយកកណ្ដឹងទៅពាក់កឆ្មាទេចុងបញ្ចប់នៃខ្សែរឿងគឺយើងដឹងហើយអញ្ចឹងគឺឆ្មានឹងសម្រាប់កដោទាំងអស់អញ្ចឹងខ្លឹមសារនៃរឿងនេះគឺទោះបីជាគំនិតល្អយ៉ាងណាក៏ដោយបើអត់មានអ្នកក្លាហានឬយើងនិយាយប្រហែលពាន់ដងក៏ដោយពីទស្សនៈនេះបើអត់មានភាពក្លាហានក្នុងការអនុវត្តគំនិតអ្វីនៅគ្រាន់តែជាពាក្យនៅជាគំនិតហើយចាស់ទស្សនិកជនជាទីមេត្រីសូមអរគុណលោកនាងកញ្ញាដែលបានតាមដានការផ្សាយផ្ទាល់ពិសេសរបស់អគ្គនាយកដ្ឋានទូតទស្សន៍ជាតិកម្ពុជាស្ដីអំពីកិច្ចប្រជុំកំពូលចាពិភពលោកឆ្នាំ2020ក្រោមមូលបត្រស្ដីអំពីសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សដែលក្នុងនោះបូតិកាយើងរួមគ្នាកសាងរួមមានសីម៉ង់ប៊ីជញ្ជាំង C+ បំបត្តិក្រឡាខ្ជឹងថ្នាំទ្រនាប់ជញ្ជាំងពិសេស Greg Seal ថ្នាំស្ពេត្រូការពារជំរាបទឹក Water Seal បូតិកាយើងរួមគ្នាកសាងលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុបណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង